Aku mau ngajin teng yo. Kan nonton sembang kan do tu no os. Nah rai ro. So da ban dak de.
អត់តាន់ចូលទេដេញមកលឿនខ្ញុំមើលគ្រីនោះបែកទៅបាត់ជាមួយមួយម៉ៃចុយម៉ៃឯងអង្គុយថតមួយថ្ងៃគ្នាគាត់អត់មានថាអីគាត់ដឹងដើមមកវិញណាហេយូក្បត់ចុយគ្នាគាត់អង្គុយថតមួយថ្ងៃខ្ញុំអង្គុយថតមួយថ្ងៃមុនពួកគាត់មកទៀត
Cái này nó cô đứt cọ rồi, đặt cô bằng cô cọ là
thôi đối vậy ăn thọt vậy là sai
ជួយចាប់ស៊ីតងមុំចិត្តចាស់ទៅក្នុងក្លិនนะครับพี่ยศ